រាបសួស្តីសូមស្វាគមន៍អ្នកនរគ្នាមកកាន់ Channel YouTube ខ្ញុំបាទថ្ងៃនេះខ្ញុំមានថ្មប្រហែលជា4 5ដុំដែលខ្ញុំតែបានថ្មីគួយសោកស្ដាយដែរដែលថ្មនេះវាបាក់នៅកន្លែងនេះប៉ុន្តែសាច់របស់គេគឺទឹកក្រូចស្អាតតែម្ដងនេះស្ងួតទេណាបើត្រូវទឹកដឹងតែស្អាតនេះស្ងួតជើងយកទឹកដាក់បន្តិចបាក់ទឹកគឺស្អាតតែម្ដងនេះគឺសត្វប្រភេទជាប់សបងចង់និយាយថាមានប្រព័ន្ធការពារមានប្រព័ន្ធការពាររាងកាយនេះយើងថាលាក់សម្រស់នេះលាក់សម្រស់តែសាច់ក្នុងស្រស់ស្អាតអាចចែកចៅបាននេះដូចគ្នាដែរបងសត្វតែប្រភេទលាក់សម្រស់ហើយខាងនេះគឺមានឡាយកយ៉ាវនេះនេះគឺសាច់ឆ្វាចបងសាច់ស្អាតមែនតើស្អាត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 នេះសត្វភេទលាក់សម្រស់ហើយនេះគឺសាច់បែកស្អាតដែរនេះបងប្អូនស្អាតប៉ុន្តែឆាំងនេះបន្តិចអានេះប្រភេទ fossil ប៉ុន្តែសាច់ចាស់តែម្ដងសាច់ដូចស្នែងកបីប៉ុន្តែបុកពលឺចូលសាច់វាមានឆ្នោតកាត់បែបនេះខ្ញុំនឹងយកទៅកន់ធ្វើជាឡតសាក់មើលទៅស្អាតអត់ជាឡតហ្នឹងពណ៌ស្នែងកបីខ្មៅស្នែងកបីក្លិចខ្មៅចង់សាក់មើលមួយដុំហើយនេះគឺប្រភេទជ័រឈើទៅកកខ្លះទៅជាថ្មនេះបងប្អូនស្អុយស្អាតម្យ៉ាងដែរស្អាតគួរសមនេះភេទខ្នាតតាំងយកទៅឆ្នៃអត់កើតទេបងយកទៅឆ្នៃធ្វើអីក៏អត់កើតដែរព្រោះសាច់ខាងក្នុងគឺសាច់សសសប៉ុន្តែខ្ញុំក៏មិនប្រកាសថាឆ្នៃបានដែរព្រោះសាច់កន្លែងនេះសាច់វាស្អាតខ្ញុំមិនដឹងថាកាត់មកប៉ុណ្ណេះស្អាតនឹងអត់ទេព្រោះបើសិនតែយើងសង្កេតមើលអានេះនិងសបកអានេះគឺដូចគ្នាចឹងប្រហែលអាចឆ្នៃបាននេះភេទជាប់ដោះអរគុណច្រើនបងប្អូនជម្រាបលាបាយបាយបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍សូមតាម Subscribe ខ្ញុំម្នាក់មួយបាយបាយ។